Basat kayo. កាប់មកទៀតនោះអាដើមទៀតណាបងប៉ុនឡាស្ទួយអាគឺថាលេងនោះលេងណាវាយបីជាងចាយពីវាពតអស់អាគ្រូអាតាមប៉ាក់នោះណាគឺស្គរដីនេះដែរតាមមើលតើតើបញ្ចូលប៉ាក់បានខ្សែអ